ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំសូមចែករំលែកនៅការជួបគម្រោងរបស់ Smart មួយទៀតហើយដើម្បីចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបាទហើយគម្រោងនេះគឺគម្រោង Smart Law Game បាទហើយគម្រោង Smart Law Game នេះបងប្អូនចំណាយត្រឹមតែ1ដុល្លារកន្លះទេសម្រាប់មួយសប្តាហ៍ពេញហើយវា free ច្រើនមែនទេបងប្អូន free ទៅលើការលេង game ជាច្រើនបងប្អូនដូចជា game PUBG Mobile Legend Bang Free Fire ជាដើមហើយ free ទៅដល់500នាទីសម្រាប់ខលក្នុងប្រព័ន្ធ free 500 SMS សម្រាប់បងប្អូនផ្ញើនៅក្នុងប្រព័ន្ធដែរហើយ free internet 5GB សម្រាប់បងប្អូនទៅចិត្តលេង internet ច្រើនបាទហើយបើសិនជាបងប្អូនមាន smart ណាស់សម្រាប់បញ្ចូលគឺងាយស្រួលមែនទែនតើដើម្បីឲ្យខានពេលយូរបងប្អូនចុចតាមខ្ញុំទៅគឺបងប្អូនចុចកាយ1707កាយលេខ3ត្រង់ជុកចុចបញ្ជូនបាទធ្វើជាម្ដងទៀតបងប្អូនចុចកាយ1707កាយលេខ3ត្រង់ជុកបញ្ជូនបាទហើយ smart ល្អ game នេះគឺ free បងប្អូនណាទទួលអ៊ីនធឺណិត 5GB សម្រាប់ប្រើប្រាស់លើបណ្ដាញសង្គមហើយ free 5GB បន្ថែមទៀតសម្រាប់ការប្រើប្រាស់ដូចជាការលេងហ្គេម PUBG Bang Mobile Legend Free Fire ជាដើមណាបងប្អូនហើយបើបងប្អូនមាន smart ណាស់គឺងាយស្រួលមែនទែនបើបងប្អូនប្រើ smart ណាស់ទៅគឺសម្រាប់បញ្ចូលទឹកប្រាក់ងាយស្រួលចឹងបងប្អូនគួរទៅ download smart ណាស់មួយមកសម្រាប់បញ្ចូលទឹកប្រាក់របស់បងប្អូនដូចខ្ញុំមាន smart ណាស់ចឹងទៅវាងាយស្រួលក្នុងការបញ្ចូលទឹកប្រាក់មែនទែនហើយការចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនណាហើយមិនមានការខុសឆ្គងត្រង់ណាសូមបងប្អូនអធិស្ឋានឲ្យដល់ខ្ញុំបាទផងហើយបងប្អូនដែលមិនទាន់ជួយ subscribe សូមជួយ subscribe និងដាក់រូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីអំពីខ្ញុំបាទហើយបងប្អូនដែលមានចម្ងល់អាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងទទួលនឹងដល់យោបល់ជូនបងប្អូនបន្តទៀតណាអរគុណច្រើនជម្រាបលា